ជារុនធន់ខ្លាំងណាស់ក្មេងស្រីសិស្សសាលា6នាក់ធ្លាក់ចូលទឹកស្រះបណ្ដាលឲ្យលង់ស្លាប់ក្មេងស្រីម្នាក់ខេត្តបន្ទាយមានជ័យក្មេងស្រីវ័យជំទង់ចំនួន6នាក់ទើបនឹងចេញពីរៀនក៏បបួលគ្នាទៅជិះទូកលេងនៅក្នុងស្រះទឹកក្នុងវត្តលុះពេលឡើងមកវិញក៏នាំគ្នាចូលលេងលើជណ្ដើរចុះស្រះស្រាប់តែរអិលជើងតោងគ្នាធ្លាក់ចូលទៅក្នុងទឹកទាំងអស់ហើយព្រាមព្រាមនោះម្នាក់ម្នាក់ខំប្រវេប្រវាហែលឡើងគោកបាន5នាក់តែជាអកុសលក្មេងស្រីម្នាក់ក្នុងចំណោមនោះហែលមិនរួចក៏បានលិចចូលទៅក្នុងទឹកលង់ស្លាប់យ៉ាងអនាធមហើយហេតុការណ៍នេះបានកើតឡើងកាលពីរសៀលថ្ងៃទី26ខែមីនាឆ្នាំ2022នៅត្រង់ចំណុចស្រះទឹកក្នុងវត្តប្រាសាទរលំជ្រៃស្ថិតក្នុងភូមិគោកស្វាយឃុំភូមិថ្មីស្រុកថ្មពួកហើយក្មេងស្រីរងគ្រោះដែលលង់ទឹកស្លាប់មានឈ្មោះឈិតណារុងអាយុ13ឆ្នាំជាសិស្សសាលាបឋមសិក្សាថ្មពួកដែលរស់នៅភូមិស្វាយឃុំថ្មពួកស្រុកថ្មពួកហើយបើតាមប្រភពពីសមាជិកបានឲ្យដឹងថាយោងតាមការឆ្លើយបំភ្លឺរបស់កុមារីដែលមានឈ្មោះឈួននិមលអាយុ13ឆ្នាំឈ្មោះឆៃយ៉ានរិនអាយុ13ឆ្នាំឈ្មោះថាំងបរមីអាយុ13ឆ្នាំឈ្មោះណាងបូរីអាយុ13ឆ្នាំនិងឈ្មោះគង់ផាតិយាអាយុ14ឆ្នាំថាពួកគេអ្នកទាំង5នាក់រួមនឹងក្មេងស្រីរោគគ្រូផងសរុបមានគ្នា6នាក់ជាសិស្សសាលាបឋមសិក្សាថ្មពួកនិងរស់នៅភូមិស្វាយឃុំថ្មពួកស្រុកថ្មពួកជាមួយគ្នានៅមុនពេលកើតហេតុនៅវេលាម៉ោង11ព្រឹកពួកគេបាននាំគ្នាចេញពីសាលាមកផ្ទះក្រោយមកពួកគេក៏នាំគ្នាត្រឡប់ទៅលេងនៅផ្សារគំរូថ្មីឃុំគំរូរួចបង្ហោះនាំគ្នាទៅលេងនៅវត្តប្រាសាទរលំជ្រៃនៅភូមិគោកស្វាយភូមិគោកថ្មីទីតាំងកើតហេតុបើតាមប្រភពដដែលបានបន្តថាពេលនោះឃើញនៅក្នុងទឹកស្រះមានទូកពួកគេក៏នាំគ្នាចុះជីទូកលេងក្នុងស្រះបន្ទាប់មកក៏នាំគ្នាឡើងពីទូកមកវិញដោយនាំគ្នាឈរលើកាំជណ្ដើរបេតុងចុះទឹកស្រះស្រាប់តែអកុសលក្មេងស្រីរងគ្រោះទាំងអស់គ្នាហើយក៏រអិលចូលទៅក្នុងទឹកស្រះបណ្ដាលឲ្យលង់ហើយភ្លាមភ្លាមនោះពួកគេក៏នាំគ្នាត្រដរជួយខ្លួនឯងស្រវេស្រវ៉ាតោងឡើងមកលើវិញបានចំនួន5នាក់ស្រាប់តែបាត់ក្មេងស្រីជន់រងគ្រោះដែលមានឈ្មោះឈិតណារុងព្រោះតែនាងហែលមិនរួចក៏លិចបាត់ទៅក្នុងទឹកតែម្ដងពេលនោះពួកនាងក៏នាំគ្នារត់ទៅហៅតាតាដែលនៅក្នុងវត្តឲ្យមកជួយនឹងបាននាំគ្នាចុះរាវបានប្រមាណ5នាទីទើបរកឃើញក្មេងស្រីជន់រងគ្រោះនិងព្យាយាមប្រើវិធីជួយសង្គ្រោះដែរប៉ុន្តែជាអកុសលក្មេងស្រីរងគ្រោះបានស្លាប់បាត់ទៅហើយហើយក្រោយពីកាត់ហេតុសមត្ថកិច្ចជំនាញបានចុះទៅពិនិត្យនិងធ្វើកសោវិច័យលើសាកសពរួចបានបញ្ជាក់ថាក្មេងស្រីជន់រងគ្រោះពិតជាស្លាប់ដោយសារការលង់ទឹកពិតប្រាកដមែនហើយសពក្មេងស្រីរងគ្រោះត្រូវបានសមត្ថកិច្ចប្រគល់ឲ្យក្រុមគ្រួសារដើម្បីយកទៅរៀបចំធ្វើបុណ្យទៅតាមប្រពៃណីផងដែរ